In 200 meters, turn left. វឡុកឋានសួរមកដល់ហើយចាថ្ងៃនេះយើងជិះតាមផ្លូវលបឿនលឿនចូលញ៉ាំអាហារពេលព្រឹកនៅផ្លូវលបឿនលឿនបន្តដំណើរទៅខេត្តកោះកុងនៅតាមផ្លូវភ្លៀងរាំងភ្លៀងរាំងរហូតទេសភាពនៅតាមផ្លូវទៅខេត្តកោះកុងស្អាតតែផ្លូវដូចជាពិបាកបន្តិចដល់កំពង់ផែកោះស្ដាច់ហើយនៅខេត្តកោះកុងកំពង់ឡើងកំពង់មកដល់កំពង់ផែកោះស្ដាច់ហើយតែយើងត្រូវជីអូបតទៅរីសតរបស់យើងទៀតមិនមែនរីសតរបស់យើងទេគឺរីសតគេតែយើងត្រូវតែគេនៅនឹងគឺកោះអភិជននៅលើកោះស្ដាច់ចុះស្រួលម៉ោង2ថ្ងៃត្រង់តែអត់ក្តៅទេមេឃត្រជាក់ល្មមជីតែ5នាទីទេដល់រីសតហើយគឺរីសតកោះអភិជនដែលមានទីតាំងនៅកោះស្ដាច់ខេត្តកោះកុងទេសភាពមិនបាច់និយាយតែម្ដងគឺថាអស់ទាស់ហ្មងអ្នកដែរចង់ទៅមកឌីវមកនេះសិនមកមកក្នុងប្រទេសយើងសិនមកទិនាថាជាប់ចិត្តស្អាតណាហើយស្ងប់ស្ងាត់បន្ទាប់ពី check in ហើយគឺយើងត្រូវទៅបន្ទប់បន្ទប់អត់មាននៅឆ្ងាយទេប៉ុន្តែជិះសិតតកូនឡានតោះយើងចូលមកមើលបន្ទប់ទាំងអស់គ្នាថាមានអីគេខ្លះចំណែកនេះគឺស្រោមពីនេះហើយមានៅខាងត្រីហ្នឹងមកមានរបបបង្វាញ់ហ្នឹងបាទនេះបន្ទប់គេមកសាសាបាទនេះបងចង់បាក់ព្រឹងព្រឹងទីហ្នឹងបាទនោះអើចាំមើលបងបាទតែបងចង់លេងព្រឹងនេះបានបាទលេងមួយទីពីរតាមចាក់បងនេះបាទបាទតែមកដល់បាត់វិញមកចុចសញ្ញាទៅខាងខាងបាត់ចំណាយតែមួយនេះគឺវាងងនេះគឺយើងប្រើទៅលេងបាទទៅលេងហើយវាជាបានថាយើងបានបាទបាទទៅយូរសម្រាប់ខ្ញុំសម្រាប់ផាចែកមកអង្គទេមិនគឺអាបងចាំថាអាចទៅហើយត្រៃមកត្រៃគេមានប៉ុណ្ណឹងហើយអាចស្ទួយបានហ្នឹងបានគេបងចូលទៅខាងទៅលេងទឹកក៏បានស្ទួយក៏បានបាទបាទតែអត់អីហើយវាអត់ចាំបងអាចចាប់តែបងបើប្រែខ្ញុំចង់ញ៉ាំតែទេបងឯងនៅយូរមកនេះបានបងបាទដាក់ហូបទៅបាទហើយមានអ្នកបងញ៉ាំមកថតចុះថតឡើងភ្លេចថតបន្ទប់ទឹកឥឡូវថតបន្ទប់ទឹកបន្តិចទៅកុំអូសុំមកផ្លេដាក់កូនឲ្យគេងសិនចាំមកកាត់វីដេអូវិញអូកលិត
ក្រៅពីដើរលេងងូតទឹកនៅក្នុងរីសតហើយយើងក៏ប្រុសបរិយាកាសមកជិះម៉ូតូមើលជីវភាពរស់នៅរបស់ប្រជាជននៅលើកោះស្ដេចវិញមើលថាគាត់រស់នៅបែបណាបែបណាដែរមានវត្តមានផ្ទះមានផ្លូវដូចយើងនៅលើគោកដែរជីចោះជីឡើងរោមើលកន្លែងទិញរបស់ញ៉ាំហើយជីចោះជីឡើងក៏នឹកឃើញថាចង់ញ៉ាំម្ជូរហើយក៏បានជីទៅដល់តូបលក់ម្ជូររបស់អ៊ំស្រីម្នាក់នោះអត់ដឹងឈ្មោះអីទេប៉ុន្តែឆ្ងាញ់អំបិលឆ្ងាញ់ប្រហុកឆ្ងាញ់កាពិឆ្ងាញ់យាយយោអមយោនេះឯឈីនេះអានេះអត់ដឹងអីគេចាឆារីមនុស្សបន្តិចមកស្វាយបន្តិចតបៃបន្តិចតែពុំបន្តិចបន្តិច5,000នេះចេញពីផ្សារយើងហួសមកលេងនៅរីសតមួយទៀតដែលមានឈ្មោះថាកោះស្ដេចរីសតនៅនេះគឺជាប្រភេទ private កោះ private កោះឯកជនណាណាស្អាតស្ងប់ស្ងាត់ទេសភាពក៏មិនចាញ់នៅកោះអភិជនរីសតហ្នឹងដែរចាំមើលមកជើងក្រោយមកគេងនៅនេះម្ដងមើលក្រោយពីជិះម៉ូតូឆ្លងភូមិប្រហែលជា1ម៉ោងជាងទៅ2ម៉ោងយើងក៏បញ្ញាបញ្ញាត្រឡប់មករីសតវិញព្រោះខ្លាចមេឃងឹតរោផ្លូវមកវិញអត់ឃើញឥឡូវយើងជិះម៉ូតូនៅលើស្ពានឈើមើលទៅទិដ្ឋភាពជុំវិញនៅកោះអភិជនរីសតអ្នកទាំងអស់គ្នានឹងឃើញហើយថាវាស្អាតប៉ុណ្ណាហើយដូចខ្ញុំនិយាយនៅដើមវីដេអូអញ្ចឹងណាអ្នកដែលមានបំណងចង់ទៅម៉ាឌីវមកនេះសិនមកចំណាយតិចសំខាន់ទិសចរក្នុងស្រុករបស់យើងទៀតអត់ឆ្ងាយទេអបបាក់ទៅឆ្ងាយបើប្រៀបធៀបពីតម្លៃតម្លៃក៏ធូរថ្លៃជាងហើយបើពីសេវាកម្មវិញគឺថាល្អតែម្ដងរស្ងាត់ក៏ហ្នឹងមែនបាត់មកមកទេដាក់ឡាទេសភាពនៅរេស្តូរ៉ង់នៅនេះមានផូលធំហើយគេរៀបចំអាហារពេលល្ងាចបើសិនយើងចង់ញ៉ាំនៅនេះក៏បានឬក៏យើងចង់ញ៉ាំនៅបន្ទប់ក៏បានប៉ុន្តែខ្ញុំ request គេឲ្យរៀបនៅបន្ទប់របស់ខ្ញុំវិញណាស្រឡាញ់បងបងមិនដឹងគូចិត្តដូចវណ្ណដាមិនខកបងដងតែអូនកុំចង់បានបងធ្វើសង្សារដូចជាបងមិនសេះសង្ហាតែមិនដែលធ្វើឲ្យកូនគេឈឺចាទុកចិត្តបានដែរមិនយកស្នេហាអូនមកលេងខ្លាចគេធ្វើឲ្យខូចចិត្តដូចនេះអរុនសួស្តី good morning
ម៉ោង8ជាងហើយទៅតាគូតម៉ូនីងស្ងាត់ល្អពេកគេងលក់ស្រួលអត់ដឹងភ្លឺទេអត់មានបានមើលសាន់រាយទេឥឡូវសាន់នឹងរាយផុតដល់ណាដល់ណីហើយដំបូងចង់អាហារពេលព្រឹកនៅអាងហែលទឹកប៉ុន្តែក៏ដូចចិត្តមកញ៉ាំនៅរេស្តូរ៉ង់វិញអូយអាហារពេលព្រឹកគេឆ្ងាញ់ឆ្ងាញ់ណាមួយទឹកមួយមើលខាងក្រោមមើលផ្កាថ្មក៏បានតែទឹកនេះអត់ស្ទើរជ្រៅខ្លាំងទេសំខាន់ថ្លាឆ្វង់ហ្មងមើលដល់បាតខាងក្រោមហើយត្រូវហែលចុះហែលឡើងពេញនឹងSmiled over your shoulder For a minute I was stone cold sober I pulled you closer to my chest And you asked me to stay over I said I already told you I think that you should get some rest I knew I loved you then But you never know Cause I played it cool when I was scared of letting go I know I needed you, but I never showed I wanna stay with you until we're gray and old Say you won't let go Just say you won't let go